សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមាននាឡិកាប្រភេទ Silco Five មួយគ្រឿងដែលមានតែមួយគត់ដែលខ្ញុំនៅសល់ស្តុកអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំធ្វើការរៀបរាប់អំពីលក្ខណៈពិសេសរបស់វានាឡិកា Silco Five នេះដែរវាមានរាងការ៉េមិនសូវជាមានច្រើនសម្រាប់នាឡិកា Silco Five ដែលលក្ខណៈពិសេសប្លែកធ្វើពីដៃរណុកដែលមានពណ៌ប្រាក់មានផ្ទៃរលោងហើយផ្ទៃមុខរបស់វាមានពណ៌ខៀវចាស់គេហៅ Navy Blue ដែលមានលក្ខណៈឆើតឆាយនិងសាមញ្ញលក្ខណៈសម្គាល់មានម៉ោងរាងជាបន្ទាត់ស្ដើងពណ៌មាសដៃនាឡិកាពណ៌មាសដែលត្រូវនឹងសញ្ញាសម្គាល់ម៉ោងកញ្ចក់ដែលគេហៅថាប្រភេទ Crystal រាងសំប៉ែតនិងធ្វើអំពីកញ្ចក់រ៉ែហើយសម្រាប់ខ្សែវារបស់វាផងដែរគឺធ្វើពីអុយណុកដែលមានពណ៌ប្រាក់ដែលមានរាងជាបន្ទះតូចផ្ដល់នូវភាពទាន់សម័យនិងផាសុកភាពវាមានមុខងារបង្ហាញថ្ងៃខែនិងម៉ោងហើយដោយសារជាប្រភេទ Quartz វាមានភាពត្រឹមត្រូវខ្ពស់ក្នុងការរក្សាម៉ោងនិមិត្តសញ្ញា logo និមិត្តសញ្ញា Silco Five ត្រូវបានដាក់នៅផ្នែកខាងលើនៃផ្ទៃមុខនាឡិកាមានយីហោ Oscar Watch គឺនៅខាងលើនៃនឹងផ្ទៃខាងក្រោយនាឡិកាហើយបើយើងនិយាយពីភាពលក្ខណៈពិសេសប្លែកទំនាប់រាងការ៉េធ្វើឲ្យនាឡិកានេះមានលក្ខណៈប្លែកពីនាឡិកា Silco Five ភាគច្រើនហើយនាឡិកានេះដែរគឺផ្ដល់ភាពត្រឹមត្រូវខ្ពស់និងមិនមានការថែទាំច្រើនដូចនាឡិកាដទៃនោះទេអញ្ចឹងខ្ញុំសូមរៀបរាប់តែប៉ុណ្ណេះហើយសម្រាប់នាឡិកានេះដែរខ្ញុំធ្វើការលក់នៅក្នុងការរៀបរាប់ក្នុងវីដេអូនេះតម្លៃរបស់វាខ្ញុំលក់ជូនក្នុងតម្លៃ$15ហើយ$15នេះប្រសិនបើបងប្អូនយកទៅប្រើក្នុងលក្ខណៈថាបងប្អូនពាក់ទៅធ្វើការឬក៏បងប្អូនពាក់ទៅចូលរួមកម្មវិធីគឺប្រណិតហើយមើលទៅស័ក្តិសមសម្រាប់បងសម្រាប់សុភីបរោះហើយសម្រាប់នាឡិកានេះដែរបងអាចពាក់ក្នុងលក្ខណៈបងប្អូនលាងដៃធម្មតាតិចតួចបងប្អូនប្រយ័ត្នកុំឲ្យចូលទឹកក្នុងជម្រៅកន្លះម៉ែត្រហើយត្រឹមតែលាងដៃធម្មតាគឺអត់បញ្ហានោះទេហើយបើសិនជាបងប្អូនពាក់ធ្វើការក្នុងលក្ខណៈ office អីខ្ញុំគិតថាសមខ្លាំងសម្រាប់បងបរោះអញ្ចឹងខ្ញុំសូមធ្វើការរៀបរាប់លក្ខណៈពិសេសរបស់វាត្រឹមតែប៉ុណ្ណេះហើយបងប្អូនត្រូវការអាចតាក់ទងមកខ្ញុំបានតាមរយៈលេខ Telegram ឬក៏ឆាតមកខាងក្រោមដើម្បីទំនាក់ទំនងមកខ្ញុំបានអញ្ចឹងការរៀបរាប់របស់ខ្ញុំនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណេះទេអញ្ចឹងជម្រាបលាអរគុណច្រើនកុំភ្លេចតាក់ទងមកណាអរគុណច្រើននៅមានតែមួយគ្រឿងនេះគាត់